នៅក្នុងគម្ពីរភាសាតមៈដដាលលោកសម្ដែងអំពីវិខេបវុទ្ធាងសនៈរសោទុននទីរបស់សមាធិនឹងគឺទៅកំចាត់នៅសភាពរាយមាយចិត្តនឹងតែម្ដងដូចជាញាតិញោមពុទ្ធបរិស័ទយើងចិត្តអត់ស្ងប់ចិត្តរាយមាយចិត្តអសេមអសាមអញ្ចឹងដើម្បីឲ្យចិត្តនឹងឈប់រសេមរសាមទៅធ្វើអីចម្រើនសមាធិអប់រំចិត្តទៅបាទខ្ញុំបកករណសុំនមស្ការព្រះថេរានុថេរៈគ្រប់ព្រះអង្គថ្ងៃនេះចង់ពោពីចំណុច4យ៉ាងដែលគួរដឹងតទៅនឹងសមាធិញាតិញោមដឹងហើយថាព្រះពុទ្ធសាសនាព្រះអង្គទូលមានឲ្យមនុស្សមានសិលមានសមាធិមានបញ្ញាហើយនៅក្នុងសមាធិនេះពុទ្ធបរិស័ទយើងនឹងក៏ដូចរៀងឃ្លាតឆ្ងាយបន្តិចបងពុទ្ធបរិស័ទយើងនៅច្រើនគឺផ្ដោតទៅលើការធ្វើទានផ្ដោតទៅលើការធ្វើបុណ្យសមាទានសោតែអត់សូវបានចាប់អារម្មណ៍ទៅលើសមាធិទាំងដែលសមាធិហ្នឹងក៏ជាចំណុចសំខាន់តបអំពីសិលបងព្រោះក្នុងចំណុចសំខាន់ផ្ដើមពីសិលសមាធិបញ្ញានឹងតែម្ដងយើងមានតែសិលហើយមិនទាន់គ្រប់គ្រាន់ទេបងត្រូវតែចម្រើនទៅក្នុងសមាធិហើយថ្ងៃនេះមិនបានបរៀនវិធីចម្រើនសមាធិទេនិយាយអំពីគោលចំណុច4យ៉ាងដែលគួរដឹងតកតងនឹងសមាធិចំណុចទី1លក្ខណៈរបស់សមាធិនៅក្នុងគម្ពីរវិសុទ្ធិមេលោកសម្ដែងលក្ខណៈរបស់សមាធិហ្នឹងគឺអវិខេបៈលក្ខណៈមានការមិនរាយមាយចិត្តហ្នឹងជាលក្ខណៈពាក្យថាមិនរាយមាយចិត្តជាលក្ខណៈហ្នឹងមានន័យថាសភាពនៃចិត្តរបស់បុគ្គលដែលចម្រើនសមាធិក្នុងសមាធិកើតឡើងហ្នឹងសភាពនៃចិត្តហ្នឹងគឺអត់មានរាយមាយអត់មានរសេមរសាមអត់មានរវើរវាយបែកឆ្វេងអីទេបងសភាពនៃចិត្តហ្នឹងគឺតាំងនៅមុំតែម្ដងហេតុអីបានជាក្នុងសមខណៈសមាធិកើតហ្នឹងចិត្តតាំងនៅមុំដោយសារតែសមាធិហ្នឹងមានតួនាទីផ្ដោតទៅលើអារម្មណ៍តែមួយបងដូចញាតិញោមចម្រើនទៅក្នុងអានាបាណសតិពេលហ្នឹងចិត្តហ្នឹងអត់បែកទៅអារម្មណ៍ដតីក្រៅអំពីអានាបាណសតិទេចិត្តហ្នឹងគឺផ្ដោតទៅលើតែខ្យល់ដកដង្ហើមចេញខ្យល់ដកដង្ហើមចូលហ្នឹងតែអញ្ចឹងនៅពេលដែលចិត្តយើងហ្នឹងមូលផ្ដោតទៅលើតែខ្យល់ដកដង្ហើមចេញផ្ដោតទៅលើតែខ្យល់ដកដង្ហើមចូលចិត្តយើងវានៅនឹងថឹងនឹងខ្យល់ដកដង្ហើមហ្នឹងតែម្ដងអញ្ចឹងធ្វើឲ្យចិត្តហ្នឹងអត់រីមីទេតើចិត្តអត់រីមីហ្នឹងដោយសារហេតុអីដោយសារតែសមាធិអញ្ចឹងទៅបានលោកសម្ដែងថាសមាធិមានសភាពមិនរីមីជាលក្ខណៈចុះចំណុចទី2ដែលគួរដឹងចំណុចទី2នោះគឺកិច្ចតួនាទីរបស់សមាធិតើសមាធិមានកិច្ចតួនាទីអីនៅក្នុងគម្ពីរភាសាតមៈដដាលលោកសម្ដែងអំពីវិខេបវុទ្ធាងសនៈរសោតួនាទីរបស់សមាធិហ្នឹងគឺទៅកំចាត់នៅសភាពរាយមាយចិត្តហ្នឹងតែម្ដងដូចជាញាតិញោមពុទ្ធបរិស័ទយើងចិត្តអត់ស្ងប់ចិត្តរាយមាយចិត្តអសេមអសាមអញ្ចឹងដើម្បីឲ្យចិត្តហ្នឹងឈប់រសេមរសាមទៅធ្វើអីចម្រើនសមាធិអប់រំចិត្តទៅបង
ព្រោះទុននតិរបស់សមាធិហ្នឹងគឺធ្វើឲ្យចិត្តហ្នឹងឈប់រសេមរសាមឈប់រីមាយឈប់បែកឆ្វេងទៅញញ៉ៃទៀតអញ្ចឹងណាអញ្ចឹងកិច្ចទុននតិរបស់សមាធិកំចាត់នៅភាពរីមាយរសេមរសាមហ្នឹងចំណុចទី3តកតងនឹងយើងគួរដឹងដែរអាការៈប្រកបសភាពនៃសមាធិហ្នឹងតើសមាធិមកប្រកបចំពោះបញ្ញាដូចម្ដេចនៅក្នុងគម្ពីរវិសុទ្ធិមគ្គលោកសម្ដែងថាក្នុងខណៈដែលសមាធិនឹងមកប្រកបបុគ្គលដែលមានបញ្ញានឹងឃើញសភាពនៃសមាធិនឹងគឺมันមានសភាពញាប់ញ័រมันមានសភាពក្លែងក្លងនេះมันញាប់ញ័រมันក្លែងក្លងនេះចង់បញ្ជាក់ថាចិត្តដែលប្រកបដោយសមាធិនឹងគឺជាចិត្តដែលមានសភាពស្ងប់មានសភាពมันត្រាច់ទៅឆ្វេងឆ្វាចយន់ញោមដឹងចិត្តខ្លួនឯងថាពេលដែលយើងអត់បានអប់រំដោយសមាធិចិត្តយើងនឹងដូចជាសត្វស្វាអញ្ចឹងបើវាអត់ចេះនៅស្ងៀមទេម្ដងគិតរឿងនេះម្ដងគិតរឿងនោះម្ដងគិតរឿងឆ្វេងម្ដងគិតរឿងស្ដាំតែនៅពេលដែលសមាធិនឹងប្រកបបុគ្គលអ្នកបញ្ញានឹងឃើញថាតួរបស់សមាធិនឹងគឺមានសភាពស្ងប់มันมีสภาพกำรากญอบญอมันมีสภาพคลีนคลงนั่นแต่จังนะอันนั้นโลกสมัยท่าจีอาการะปรากฏระบาสมาธิจุดนัดจังกราวิเกได้ยังเตยตัดดังให้ได้น้อมอ่อยกายสมาธิใต้สมาธิกายได้ให้เอสมาธิลูกปัญญาท่าสุขะปฏิเตทานังจำไว้ใช่ปะปะสุขะปฏิเตทานังមានសុខជាបតិដ្ឋានដើម្បីធ្វើសមាធិនឹងឲ្យកើតសំខាន់បំផុតគឺសុខតាមផ្លូវចិត្តបងត្រូវតែធ្វើនៅសេចក្តីសុខតាមផ្លូវចិត្តឲ្យកើតធ្វើសេចក្តីសុខឲ្យកើតតាមរបៀបណាត្រូវបញ្ឈប់នៅក្រវល់ក្រវាយអីផ្សេងផ្សេងដែលយើងធ្លាប់មានពីមុនមករឿងផ្សេងផ្សេងរឿងការងាររឿងអ្នកផ្ទះរឿងប្រពន្ធកូនរឿងអីទុកមកដុំចោលសិនទៅបងពេលដែលយើងចម្រើនសមាធិឈប់គិតរឿងទាំងអស់ហ្នឹងធ្វើចិត្តយើងឲ្យស្រឡះទៅធ្វើចិត្តយើងឲ្យមានក្តីសុខដូចជាសម្រាមកកន្លែងនៅអាកាសធាតុដ៏បរិសុទ្ធនៅកន្លែងដ៏ស្អាតល្អហើយយើងអត់មានកិច្ចអត់មានកង្វល់អីទាំងអស់អាពេលដែលចិត្តយើងអត់មានកង្វល់ហ្នឹងឯងចិត្តយើងដែលអត់មានសភាពសៅហ្មងហ្នឹងឯងចម្រើនសមាធិងាយនឹងកើតបំផុតព្រោះហេតុអីព្រោះសមាធិត្រូវការសេចក្តីសុខសុខៈបតិដ្ឋានាសមាធិមានសុខជាហេតុចិត្តបុគ្គលដែលមានសេចក្តីសុខទើបចម្រើនសមាធិឲ្យកើតបុគ្គលដែលប្រះចាក់សេចក្តីសុខមិនអាចចម្រើនសមាធិកើតទេចុះបើយើងកំពុងតែຕົកតាមផ្លូវចិត្តនឹងយើងចម្រើនសមាធិកើតអត់មកសមាធិនឹងគឺត្រូវតែធ្វើចិត្តឲ្យស្ងប់ត្រូវកំចាត់ຕົកកំចាត់បងនៅកង្វល់អីផ្សេងផ្សេងចោលសិនដែរបងបានយើងត្រូវចម្រើនសមាធិអញ្ចឹងគេហ្នឹងធម្មភាពមានការចែកម្លែកប្រមាណប៉ុណ្ណឹងយើងត្រូវដឹងថាសមាធិមានការមិនរីមាយជាលក្ខណៈមានការកំចាត់នៅភាពរីមាយជាកិច្ចមានអាការៈប្រកបនោះគឺមានសភាពមិនញាប់ញ័រហើយហេតុដែលនាំឲ្យកើតសមាធិនោះគឺសេចក្តីសុខតាមផ្លូវចិត្ត